ជំរាបសួរបងប្អូននេះគឺជាតារាងមាសនៅថ្ងៃទី28ខែមេសាឆ្នាំ2026ដែលបង្ហាញអំពីតារាងមាសនៅក្នុងទីផ្សារស្រុកខ្មែរធៀបជាមួយនឹងទីផ្សារបរទេសយើងមានទៅតាមប្រភេទមាសទៅតាមគុណភាពរួមជាមួយនឹងទៅតាមសេវាកម្មរបស់ហាងនីមួយៗបងប្អូនអាចសួរនាំទិញឬគ្រាន់តែជាការបែងឆ្មាច់ទេរាល់ពេលដែលទិញម្ដងបងប្អូនត្រូវកុំភ្លេចពីសួរអំពីទឹកមាសគុណភាពនិងហាងចេញលក់ចេញលក់ជុំអ្វីដែលយើងនិយាយថ្ងៃនេះគឺតកតិនជាមួយនឹងលោហៈប្រាក់ទៅមុខឬក៏ទៅក្រោយជាពិសេសអ្នកដែលកំពុងតែជួញដូរប្រាក់ណាម៉ោងនេះទំនងជាមានការកើតការបារម្ភច្រើនបន្ទាប់ពីតម្លៃប្រាក់បានឡើងរហូតដល់ទៅ$121នៅក្នុងអោនហើយធ្លាក់ចុះមកវិញនៅក្នុងរង្វង់$80នៅក្នុងអោនហើយបច្ចុប្បន្ននេះស្ថិតក្នុងរង្វង់$70នៅក្នុងអោនទេបើយើងប្រៀបធៀបនៅក្នុងឆ្នាំ2025សន្ទុះរបស់ប្រាក់ហ្នឹងគឺឡើងរហូតដល់ទៅ140%ប៉ុន្តែបើសិនយើងមើលក្នុងឆ្នាំ2026វាមានការ correction ឬក៏ការធ្លាក់ថ្លៃមកវិញនៅក្នុងនោះយើងមានវិជាស្ថាន4បានទូទាអំពីតម្លៃលោហៈប្រាក់អញ្ចឹងសម្រាប់ JP Morgan គេព្យាករណ៍ថានៅក្នុងឆ្នាំ2026ពេញក្នុងឆ្នាំ2026តែម្ដងហ្នឹងការជួញដូរប្រាក់អាចស្ថិតនៅក្នុងរង្វង់$81នៅក្នុងមួយអោនសម្រាប់ Commercial Bond ឬក៏ UBS គេព្យាករណ៍ថាប្រាក់អាចនឹងឡើងទៅវិញនៅចុងឆ្នាំឬក៏ពាក់កណ្ដាលឆ្នាំអាចកើនពីចន្លោះ$90និង$100នៅក្នុងមួយអោនហើយសម្រាប់ការព្យាករណ៍ចុងក្រោយនោះគឺតកតទៅជាមួយនឹង Bank of America គេព្យាករណ៍ថាតម្លៃប្រាក់អាចកើនឡើងឬក៏ហក់ទៅក្នុងតម្លៃខ្ពស់គឺ$135ទៅ$300នៅក្នុងមួយអោនក៏មានទស្សនៈអវិជ្ជមានដែរតកតទៅជាមួយនឹងមូលធននៃការជួញដូររូបិយប័ណ្ណ TD Security គេទូទាថាប្រាក់អាចនឹងធ្លាក់ចុះមកវិញរហូតដល់ទៅ$44នៅក្នុងមួយអោនអញ្ចឹងមិនមែនជារឿងសាមញ្ញទេបើវាធ្លាក់មកវិញធ្លាក់ខ្លាំងតែម្ដងឬធ្លាក់ដល់ទៅ$44នៅក្នុងមួយអោនប្រហែលជាអ្នកដែលគាត់ទិញនៅក្នុង$100ជាងធ្លាក់ខ្លាំងព្រោះហ្នឹងវាគុណនឹង2គុណនឹង3ឥឡូវយើងមើលតម្លៃប្រាក់សិនញ៉ាំយើងទៅដល់ព័ត៌មានទាំងអស់ហ្នឹងធ្វើម៉េចយើងដឹងថាវាធ្លាក់នៅក្នុងកម្រិតណាហើយហេតុផលដែលគេទូទាហ្នឹងគេទូទាបែបណាប្រាក់នៅក្នុងពេលបច្ចុប្បន្នគឺ$73.34សេននៅក្នុងមួយអោន$73.34សេននៅក្នុងមួយអោនតែទៅជាមួយនឹងតម្លឹងគឺ$89.13សេននៅក្នុងមួយតម្លឹង$89.13សេននៅក្នុងមួយតម្លឹងក្រាមគឺ$2.36សេននៅក្នុងមួយក្រាម$2.36សេននៅក្នុងមួយក្រាមគីឡូគឺ$2,357.97សេននៅក្នុង1គីឡូ$2,357.97សេននៅក្នុង1គីឡូនៅពេលដែលយើងនិយាយអំពីប្រាក់យើងនិយាយអំពីតម្លៃកើនតម្លៃធ្លាក់ចុះយើងមានទីផ្សារដែលយើងអាចយកមកនិយាយបានទី1តម្រូវការប្រើប្រាស់ទី2ការជួញដូរនៅក្នុង ETF ទី3តើតើជាមួយនឹងនយោបាយតើតើជាមួយនឹងសេដ្ឋកិច្ចនយោបាយដែលប្រាក់នោះជាមួយផ្នែកដែលត្រូវបានយកមកកែច្នៃហើយក៏និយាយអំពីសុវត្ថិភាពរបស់ប្រទេសឬក៏មិនថាប្រទេសនីមួយៗផងដែរឥឡូវយើងទៅដល់ការព្យាករណ៍តិចសិនសម្រាប់ការព្យាករណ៍ JP Morgan ដែលទូទា$81នៅក្នុងមួយអោនដោយសារពួកគេជឿជាក់ថាទីផ្សាររបស់ប្រាក់ធ្លាប់បានហក់ឡើងរហូតដល់ទៅ$121នៅក្នុងមួយអោនហ្នឹងតម្លៃបច្ចុប្បន្ននេះវាគ្រាន់តែជាតម្លៃ correction ឬក៏ជាតម្លៃកែសម្រួលឲ្យមានភាពលំនឹងទៅវិញតែម្ដងវាឆ្លុះបញ្ចាំងពីតម្លៃជាក់ស្ដែងដែលកំពុងតែមាននៅលើទីផ្សារស្ដាប់ហើយស្របតាមគោលនយោបាយហិរញ្ញវត្ថុរបស់ធនាគារកណ្ដាលរបស់សហរដ្ឋអាមេរិកប្រាក់នៅក្នុងពេលបច្ចុប្បន្នគឺស្ថិតនៅក្នុងសម្ពាធដោយតែតម្លៃមាសដូចគ្នាដែរទេគ្រាន់ថាវាត្រូវការពេលវេលាបន្ទាប់ពីគោលនយោបាយនិងការចាក់បញ្ចូលសាច់ប្រាក់របស់ធនាគារកណ្ដាលសហរដ្ឋអាមេរិកឬគោលនយោបាយសេដ្ឋកិច្ចរបស់ពិភពលោកមានការកែប្រែអាហ្នឹងយើងនិយាយអំពី JP Morgan តែទៅជាមួយនឹង Commercial Bank ឬក៏ UBS គេទូទាថាការឡើងរហូតដល់$90ទៅ$100គេមើលទៅលើការផ្គត់ផ្គង់ផ្ដោតទៅលើការផ្គត់ផ្គង់ច្រើនជាងកង្វះខាតនៃការផ្គត់ផ្គង់តែទៅជាមួយនឹងដងរ៉ែជាមួយនឹងការផលិតនិងតម្រូវការទាំងការដែលប្រកួតចេញពីឃ្លាំងស្តុកប្រាក់ពិភពលោករបស់ទីក្រុង London រួមជាមួយនឹងការខ្វះខាតប្រាក់ពីឃ្លាំងជួញដូរសៀងហៃរបស់ប្រទេសចិនគេរំពឹងថាតម្លៃប្រាក់អាចនឹងឡើងទៅដល់3ខ្ទង់ឬក៏មានការកើនឡើងខ្ពស់ពីព្រោះសូម្បីតែពេលបច្ចុប្បន្ននេះចិនក៏បាននាំចូលលោហៈប្រាក់យ៉ាងច្រើនសន្ធឹកសន្ធាប់ដែរទីទៀតយើងនិយាយអំពីរឿងរ៉ាវប្រទេសចិននាំចូលប្រាក់ខណៈដែលខ្លួនឯងជាអ្នកដែលផលិតប្រាក់ផងហើយក៏យើងនិយាយអំពីគោលនយោបាយតើតើជាមួយនឹងពាណិជ្ជកម្មរវាងអឺរ៉ុបសហរដ្ឋអាមេរិកដែលកំណត់ទៅដល់រថយន្ត EV របស់ប្រទេសចិនដែលមានតម្លៃទាបឲ្យនាំចូលណាអញ្ចឹងរថយន្តដែលមានសមត្ថភាព
រែងរបស់វារត់ពី 1000 គីឡូឡើងទៅដោយតែខ្ញុំធ្លាប់បាននិយាយថាឡាន 1000 គីឡូ EV នឹងប្រើប្រាក់មួយដុំនឹងខ្លាចទៅជារឿងប្រគួតប្រជែងនៅក្នុងផ្នែកពាណិជ្ជកម្មដែលនឹងរុញតម្លៃប្រាក់ឲ្យមានការកើនឡើងដែរអានេះគឺការព្យាករណ៍របស់ Commercial Bank រួមជាមួយនឹង UBS ងាកមក Bank of America គេព្យាករណ៍រហូតដល់ទៅ$135ទៅ$300នៅក្នុងករណីពិសេសហើយក្នុងករណីរបស់ Bank of America នេះត្រូវបានគេយកមកវិភាគយ៉ាងទូលំទូលាយដែរសម្បូរអ្នកវិភាគហើយអ្នកវិភាគគ្រប់គ្រងតើតើជាមួយនឹងកម្រិតឬក៏ទស្សនៈនៃតម្លៃប្រាក់ហ្នឹងក៏ដូចគ្នាដែរមានច្រើនដូចគ្នាដែរវាស្របជាមួយនឹងនេះការព្យាករណ៍នេះវាមើលទៅវាបែបរំថើបបន្តិចណាវាបែបរំថើបបន្តិចមុំរនគេរត់ទៅទិញព្រោះគិតថាអានឹងប្រកាសជាកើតមានលឺគេនិយាយតែយើងត្រូវតែប្រៀបធៀបជាមួយនឹងតម្រូវការយើងប្រៀបធៀបជាមួយនឹងសេដ្ឋកិច្ចផងដែរតម្លៃនេះមិនត្រឹមតែផ្ដោតពីលើគោលនយោបាយរ៉ាញ់ធូររបស់សហរដ្ឋអាមេរិកក៏មិនត្រឹមតែផ្ដោតអំពីតម្រូវការខ្វះខាតដែរតែវាបូកបញ្ចូលជាមួយនឹងការដាក់ទណ្ឌកម្មឬក៏ការកំណត់ឬក៏ការបង្ខាំងការនាំចេញលោហៈតាមបណ្ដាប្រទេសផ្សេងៗទៅប្រទេសផ្សេងៗពីព្រោះវាជាបដិវត្តថាមពលបៃតងដែលគេមើលឃើញថាប្រាក់គឺជាមាសថ្មីសម្រាប់បច្ចេកវិទ្យាហើយរដ្ឋាភិបាលជុំវិញពិភពលោកជំរុញឲ្យមានការប្រើប្រាស់ប្រទេសសូឡាច្រើនឡាន EV ក្នុងរយៈពេលវែងហើយលោកអាគារទាំងអស់នេះនឹងត្រូវបានដាក់ពន្ធហើយនឹងមានការកំណត់ក្នុងការជួញដូរដែលធ្វើឲ្យការជួញដូរនៅទីផ្សារឃ្លាំងរបស់វាឬក៏ទីផ្សារប្រាក់ជារូបវ័ន្តពិតប្រាកដជាដុំប្រាក់ពិតប្រាកដនឹងខ្វះខាតនៅលើទីផ្សារខ្លាំងបាតុភូតដែលគេហៅគេនិយាយពីការសម្រុកទិញពីអ្នកវិនិយោគធំដែលអាចកើតមានហើយយើងចាំមើលថាវាកើតថាបើសិនជាមានកើតមានមែនអាហ្នឹងជារឿងមួយដែលយើងអាចមើលឃើញតម្លៃប្រាក់ស្ថិតនៅក្នុងកម្រិតខ្ពស់អញ្ចឹងក៏តែទៅជាមួយនឹងទស្សនៈតែទៅជាមួយនឹងទស្សនៈដែលឃើញថាប្រាក់សល់$44នៅក្នុងមួយអោនជាទស្សនៈវិជ្ជមានរបស់ TD Securities តែទៅជាមួយនឹងការព្យាករណ៍បែបទស្សនៈវិជ្ជមាននេះគេផ្ដោតលើរឿងពីរទី1គឺសេដ្ឋកិច្ចរបស់ពិភពលោកជួបវិបត្តិកាលណាបើសេដ្ឋកិច្ចរបស់ពិភពលោកជួបវិបត្តិតម្រូវការគ្រឿងអេឡិចត្រូនិកតម្រូវការប្រកួតប្រជែងបរិក្ខារទំនើប EV ឬក៏ឡានអគ្គិសនីនឹងលែងសូវមានណាអញ្ចឹងតម្រូវការវាខ្សោយហើយវាអាចនឹងសមតុល្យជាមួយនឹងការផលិតនិងការរុករកតែប្រពតែខ្វះកន្លងមកទី2សម្រាប់ TD Security ហ្នឹងគាត់ព្យាករណ៍អំពីការកែច្នៃតែទៅជាមួយនឹងទង់ដែងយកមកជំនួសប្រាក់វិញយើងចាំមើលថាទង់ដែងអាចជំនួសប្រាក់បានអត់តែទៅជាមួយនឹងប្រទេសសាឡាតែទៅជាមួយនឹងគ្រឿងអេឡិចត្រូនិកឬក៏តែទៅជាមួយនឹងឡាន EV បើសិនបីវាជំនួសក៏វាមិនជំនួសបានលឿនដែរវាមិនជំនួសបានលឿនណាពីព្រោះវាមានបច្ចេកទេសក្នុងការប្រកួតប្រជែងជាពិសេសសម័យចុងក្រោយដែលទាមទារឲ្យឧបករណ៍មួយចំនួននឹងមានលក្ខខណ្ឌឬក៏មានលក្ខណៈស្តង់ដារគ្រប់គ្រាន់ទៅលើការប្រកួតប្រជែងទីផ្សារដើម្បីជិះឲ្យឆ្ងាយពីការប្រកួតប្រជែងថ្លៃតម្លៃដែលធ្វើឲ្យសហគ្រាសឬក៏រោងចក្រឬក៏របស់អ្នកណាមួយចំនួនទៀតដួលរលំមានផលិតខ្លួនឯងថ្លៃយកចូលមកថោកអញ្ចឹងចាំមើលតើវាទៅរួចអញ្ចឹងសម្រាប់ TD រូបមន្តរបស់គាត់ TD Security រូបមន្តរបស់គាត់គិតហ្នឹងវារៀង sensitive តែវានៅក្នុងរយៈពេលឆ្ងាយនៅក្នុងរយៈពេលឆ្ងាយវាពិបាកដែរបើសេដ្ឋកិច្ចរបស់ពិភពលោកពិបាកសហរដ្ឋអាមេរិកបោះពុម្ពលុយថ្មីទីផ្សារ ETF ដែលជាផ្នែកធំមួយរបស់ប្រាក់ហ្នឹងក៏វារត់ចូលទៅក្នុងប្រាក់ហ្នឹងផងដែរតែធ្វើឲ្យតម្លៃប្រាក់ហ្នឹងមានការកើនឡើងខ្ពស់ខ្លាំងណាស់ឥឡូវយើងមើលព័ត៌មានចឹងក្រោយតើតើជាមួយនឹងការនាំចេញការនាំចូលរបស់ប្រាក់តាមរយៈចិនយើងដឹងថាចិនក៏ផលិតប្រាក់ដែរហើយគ្រឿងបង្គំឬក៏វត្ថុធាតុដើមច្រើនខ្លាំងមែនទែននៅក្នុងប្រទេសចិនតែបើតាមរបាយការណ៍ដែលគេបានផ្សាយចេញហ្នឹងគឺចិនបាននាំចូលលោហៈប្រាក់រហូតដល់ទៅកើនរហូតដល់ទៅ 78% ដែលបំបីកំណត់ត្រារបស់ខ្លួនរហូតដល់ទៅ836 តោននៅក្នុងខែមិនិនាវាជាតួលេខខ្ពស់បំផុតធៀបជាមួយខែនឹងខែគឺកើនឡើង 78% ប៉ុន្តែបើធៀបក្នុងខែមិនិនាដូចគ្នានៅក្នុងឆ្នាំ2026ទៅ2025គឺកើនឡើងរហូតដល់ទៅ 173% ហើយបើសិនជាយើងគិតអំពីតួលេខដែលត្រូវនាំចូលនៅក្នុងដើមឆ្នាំនេះគិតពីខែមករារហូតដល់ខែមេសានេះការនាំចូលប្រាក់តាមរយៈចិនហ្នឹងគឺកើនឡើងរហូតដល់ទៅ1626 តោនដោយសារតែតម្រូវការនៅក្នុងឧស្សាហកម្ម Solar និងឧស្សាហកម្មឡាន EV នៅក្នុងឧស្សាហកម្ម Solar ហ្នឹងគឺកើនឡើងរហូតដល់ទៅ 20% ហើយមានកង្វះខាតច្រើនដែលគេរំពឹងថាកង្វះខាតហ្នឹងនឹងបន្តទៅទៀតក្នុងការនាំចូលប្រាក់មួយទៀតគឺការនាំចូលប្រាក់ចូលក្នុងប្រទេសចិនគឺធ្វើឲ្យមុនពេលដែលពន្ធគយឬក៏ការដំឡើងពន្ធទៅលើលោហៈប្រាក់ចាប់ផ្ដើមដំណើរការ
គ្រប់ប្រទេសសម្បីតែសហរដ្ឋអាមេរិកក៏រាប់ទុកប្រាក់ហ្នឹងគឺជារបស់កម្រដែរជាលោហៈកម្រដែរលោហៈកម្រគឺជាលោហៈយុទ្ធសាស្ត្រសំណួរសួរបកមកវិញសួរថាតើតម្លៃប្រាក់មានអនាគតទេតម្លៃប្រាក់មានអនាគតនៅតែមានអនាគតបើធៀបជាមួយមាសវាមានលក្ខណៈមានថាវាមានឱកាសក្នុងការឡើងលើសមាសហើយក៏វាមានការធ្លាក់ចុះមកវិញលើសមាសដែរដោយសារតែពេលខ្លះវាមិនផ្អែកទៅលើគោលនយោបាយហិរញ្ញវត្ថុរបស់សហរដ្ឋទេតម្លៃប្រាក់បច្ចុប្បន្ននៅខ្វះខាតហើយការកែច្នៃប្រាក់តាមរយៈទង់ដែងហ្នឹងក៏មិនទាន់មានប្រសិទ្ធភាពឬក៏មិនទាន់មានការផ្សព្វផ្សាយណាទូលំទូលាយថាទង់ដែងនឹងយកមកជំនួសប្រាក់ឬក៏បច្ចេកទេសដែលគេនឹងមកនិយាយណាបើសិនបើបច្ចេកទេសហ្នឹងវាមកដែលគេយកមកនិយាយកើតឡើងនៅក្នុងពេលឥឡូវវាគួរតែមួយឆ្នាំពីរឆ្នាំទៀតតម្លៃរបស់លោហៈប្រាក់មានការប្រែប្រួលប៉ុន្តែបើសិនជាមិនទាន់មានឃើញបច្ចេកទេសណាមួយផ្សព្វផ្សាយទេអាហ្នឹងរឿងហ្នឹងវាទៅជារឿងក្រោយមកវិញណាអ្វីដែលយើងឃើញនៅក្នុងពេលបច្ចុប្បន្នតម្លៃប្រាក់ហ្នឹងគឺវាកើនឡើងលើសពេកលើសខ្លាំងរហូតដល់ទៅ$121អញ្ចឹងវាជាតម្លៃ correction ទី1ទី2តម្លៃប្រាក់ដែលវាចុះថោកនៅក្នុងពេលបច្ចុប្បន្នហ្នឹងគឺដោយសារតែគោលនយោបាយដែលគេរំពឹងទៅលើការដំឡើងអត្រាប្រាក់តាមបណ្ដារដ្ឋនានារួមទាំងសហរដ្ឋអាមេរិកផងដែរបើមិនបំឡើងគឺរក្សាអត្រាកាប់ប្រាក់ទៅធ្វើឲ្យតម្លៃប្រាក់មានដំណើរការបែបនេះសម្រាប់អ្នកទិញប្រាក់អាចមើលនៅក្នុងតម្លៃ$60ជាងនៅក្នុងមួយអោនឬក៏$70នៅក្នុងមួយអោន73 72 70និង68គឺអាចទិញបានតម្លៃប្រាក់អាចធ្លាក់រហូតដល់ទៅ$67នៅក្នុងមួយអោនមុនការកើនឡើងរបស់វាមកវិញទិញពេលណាក៏បានស្រាច់ចិត្តនេះគឺជាអ្វីដែលខ្ញុំអាចជម្រាបជូនបានបងប្អូនបាននៅក្នុងថ្ងៃនេះសូមអរគុណសូមជម្រាបលារាល់ការនិយាយរបស់ខ្ញុំគ្រាន់តែជាទស្សនៈទេមិនកំណត់ថាត្រូវកុំភ្លេចស្វែងរកព័ត៌មានបន្ថែមដើម្បីផ្គត់ផ្គង់